្ញុំបកណាតអាភិព្រះធម្មវនៈវិស័យចន្ទមនីសូមផ្ញើនៅคลิปវីដេអូនេះជូនដល់ប្រជាពលរដ្ឋទាំងអស់សូមឲ្យលោកទាំងអស់យកនៅសម្ដីដែលខ្ញុំបកណាតអាភិពលទៅដើម្បីត្រិះរិះពិចារណាឲ្យឃើញពីភាពត្រឹមត្រូវដែលយើងកំពុងតែធ្វើឬភាពមិនត្រឹមត្រូវដែលយើងកំពុងធ្វើនេះហើយសូមបញ្ឈប់នៅរាល់ការដែលប៉ុនប៉ងធ្វើបាតកម្មក៏ដូចជាការដែលប្រឆាំងគ្នារវាងរាជនិងរដ្ឋនោះតទៅទៀតទៅដើម្បីឲ្យប្រទេសយើងបានសុខសន្តិត្រានហើយយើងមានការអីយើងនិយាយគ្នាឲ្យសន្តិវិធីឬថាយើងពេញចិត្តមិនពេញចិត្តដោយរបៀបណាយើងនិយាយគ្នាដោយសន្តិវិធីកុំប្រើការញុះញង់កុំប្រើការលាបពណ៌កុំប្រើការបន្ទោសសារាយគ្នាដើម្បីធ្វើឲ្យប្រទេសយើងស្ទាក់ក្នុងភាពចលាចលប្រហែលជាចាប់ពីស្អែកទៅខ្ញុំកណាត់អាត្មាអាចនឹងលើកសត្វហៈដើម្បីចេញទៅជួបវិជាពុទ្ធបរិស័ទតាមបណ្ដោយព្រំដែនប្រទេសទាំង4ប្រទេសទាំង3ជាពិសេសខេត្តទាំង4ដែលជារបស់ខ្មែរយើងហើយអាចជចុះទៅតាមព្រំដែនទៀតទៅមើលថាតើដែលយើងថាបាត់បង់ទឹកដីនោះរាប់ពី79មកដល់ឥឡូវតើវាបាត់ត្រឹមណាហើយឬក៏ថាវានៅដដែលទេដើម្បីជាចំណែកមួយក្នុងការដោះមន្ទិលសង្ស័យជូនដល់អស់លោកប្រជាពលរដ្ឋបរិស័ទក៏ដូចជាខ្លួនឯងដើម្បីធ្វើភាពប្រកាសប្រជាមួយដោយឲ្យបញ្ជាក់ឲ្យបានថាខ្មែរយើងធ្វើអីឲ្យមានភាពច្បាស់លាស់រវាងខ្លួនឯងនិងខ្លួនឯងរវាងខ្លួនឯងនិងអ្នកដទៃកុំឲ្យធ្វើអីប្រឡំបកើតាមតែគិថាតាមតែគញ្ញារហូតធ្វើឲ្យយើងនិយាយស្ដាប់គ្នាលែងបានឬក៏ឆ្លោះគ្នាលែងស្គាល់គ្នានោះអញ្ចឹងជាចង់បញ្ចប់ខ្ញុំកណាតអាភិបសូមសំណងពរដល់រាជរដ្ឋាភិបាលឲ្យសាមគ្គីនិងបន្តការអភិវឌ្ឍប្រកបដោយមនសិការនិងភាពត្រឹមត្រូវសំណងពរដល់ប្រជាពលរដ្ឋឲ្យគោរពនិងឲ្យតម្លៃដល់ថ្នាក់ដឹកនាំខ្លួនជាជាងឲ្យតម្លៃទៅលើពាក្យចចាមរាមដែលអត់មានប្រភពច្បាស់លាស់ហើយបង្កើតឲ្យទៅជាមនសិកម្មយើងកុំគិតថាការដែលធ្វើបាតកម្មក្តីការដែលប្រមូលផ្ដុំគ្នាផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ក្តីជារឿងដែលល្អត្រឹមត្រូវនោះយើងឃើញហើយប្រទេសផ្សេងៗដែលធ្វើសឹកតែទទួលមកវិញនៅភាពលំបាកជូចត់ជាជាងអ្វីដែលខ្លួនចង់បានហើយខុសស្រឡះលោកទាំងឡាយត្រូវចាំថាគ្មានឆ្នាំស្ដាយក្រោយទេបើយើងនៅតែងងើលមិនព្រមស្ដាប់គ្នាដោយសន្តិវិធីរហូតធ្វើឲ្យប្រទេសយើងវឹកវីដោយសារតែយើងខ្លួនឯងនោះគឺជាវិនាសកម្មសម្រាប់យើងផងនិងកូនចៅយើងផងក៏ដូចជាជាតិយើងផងបើជាតិយើងបែកបាក់ផលចំណេញនឹងបានទៅលើប្រទេសដទៃប៉ុន្តែបើជាតិយើងសាមគ្គីតិចច្រើនយ៉ាងណាក៏ផលចំណេញនោះបានមកលើខ្មែរយើងខ្លួនឯងជាចាំបញ្ចប់សូមឲ្យយើងទាំងអស់គ្នារួបរួមសាមគ្គីគ្នាប្រកបដោយមនសិការការពារឲ្យបាននូវអធិបតេយ្យភាពនិងការគិតប្រកបដោយមនសិការការគិតប្រកបដោយភាពត្រឹមត្រូវជឿជាក់លើឋានៈដឹកនាំរបស់ខ្លួនដើម្បីឲ្យប្រទេសយើងបានទទួលនូវការអភិវឌ្ឍនិងសុខសន្តិត្រានជ័យជំនះគឺថាបានដោយសារតែសាមគ្គីគ្នាបើប្រពន្ធមិនជឿប្តីប្តីមិនជឿប្រពន្ធទេការបែកបាក់រវែងនឹងមានក្នុងគ្រួសារបើប្រជាពលរដ្ឋមិនជឿលើថ្នាក់ដឹកនាំទេថ្នាក់ដឹកនាំមិនជឿលើប្រជាពលរដ្ឋទេនោះការបែកបាក់ក្នុងសង្គមក៏ប្រេះឆាគ្នាដូចនេះដែរ
អញ្ចឹងខ្ញុំបកកណាអាត្មាភាពព្រះធម្មវនៈវិស័យច័ន្ទមនីសូមផ្ញើនៅឃ្លីបវីដេអូនេះជូនដល់ប្រជាពលរដ្ឋទាំងអស់សូមឲ្យលោកទាំងអស់យកនៅសម្ដីដែលខ្ញុំបកកណាអាត្មាពលទៅដើម្បីត្រិះរិះពិចារណាឲ្យឃើញពីភាពត្រឹមត្រូវដែលយើងកំពុងតែធ្វើឬភាពមិនត្រឹមត្រូវដែលយើងកំពុងធ្វើនេះហើយសូមបញ្ឈប់នៅរាល់ការដែលប៉ុនប៉ងធ្វើបាតុកម្មក៏ដូចជាការដែលប្រឆាំងគ្នារវាងរាជនិងរដ្ឋនោះតទៅទៀតទៅដើម្បីឲ្យប្រទេសយើងបានសុខសន្តិត្រានហើយយើងមានការអីយើងនិយាយគ្នាឲ្យសន្តិវិធីឬថាយើងពេញចិត្តមិនពេញចិត្តដោយរបៀបណាយើងនិយាយគ្នាដោយសន្តិវិធីកុំប្រើការញុះញង់កុំប្រើការលាបពណ៌កុំប្រើការបន្ទោសរាយគ្នាដើម្បីធ្វើឲ្យប្រទេសយើងស្ថិតក្នុងភាពចលាចលជាចំបញ្ចប់សូមបួងសួងដល់គុណបុណ្យប្រតនត្រៃវត្ថុស័ក្តិសិទ្ធិទេវតាដែលថែរក្សាព្រះមហាស្វេតឆ័ត្រពីដួងព្រលឹងអតីតព្រះមហាក្សត្រតាំងពីបឋមកាលរហូតមកដល់បច្ចុប្បន្នមានព្រះករណាប្របាទសម្ដេចព្រះបរមរតនកោដ្ឋដែលព្រះអង្គទឹមតែយាងចូលទីវង្គតដល់ថ្មីថ្មីនេះសូមអតីតព្រះមហាសត្វគ្រប់ចំនួនព្រះមហាសត្រីយ៉ានីវរៈមេតបដែលលះបង់ឈាមស្រស់សាច់ស្រស់ជូនដល់ប្រជាពលរដ្ឋនិងផែនដីកម្ពុជានេះតាមបីបាច់ថែរក្សាការពារប្រជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទាំងមូលការពារថ្នាក់ដឹកនាំកម្ពុជាទាំងមូលការពារនៅប្រជាជនកម្ពុជាទាំងមូលឲ្យប្រកបដោយសេចក្តីសុខជ័យជំនះនិងរួបរួមគ្នាជួយយ៉ាងម៉េចសូមឲ្យខ្មែរបានសាមគ្គីគ្នាប្រកបដោយសេចក្តីរួបរួមការស្រឡាញ់គ្នាការជឿជាក់គ្នាជាជាងខ្មែរជឿជាក់អ្នកដតីបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងតាមសេចក្តីប្រាថ្នារបស់អស់លោកអ្នកដែលចោះសូមអរគុណនិងអរប្រគុណ